ួយស្រឡាញ់អូនតើស្រីស្ងួនដឹងខ្លួនខ្លះឬទេរៀមឃើញចាងហាដូចមានស្នេហ៍ញញឹមដែរពេលណារៀមបែចំស្រីអំលួយស្រឡាញ់អូនមើលចុះស្ងួនរៀមស្គមខ្លួនរៀងរេជាយូរហើយចាំចម្លើយស្រីក្រែងពិសីប្រណីមកដល់រៀមបងអានិតខ្លាំងទេអានិតខ្លាំងទេណាស្នេហ៍ស្នងប្តីមិនព្រមឆ្លើយឆ្លងដេញចែងតែបែកខ្នងតើនួនល្អបំណងយ៉ាងណាស្រឡាញ់ម្លឹងហើយហេតុដេចឡើយត្រានត្រាយមិនមេតាទៀងមួយខ្លីនៃថាស្នេហាមិនដឹងជីវ៉ាមិនព្រមវាចាមកសូខ្លាំងទេអាណិតខ្លាំងទេណាស្នេហ៍ស្នងដេញមិនព្រមឆ្លើយឆ្លងដេញចែងតែបែកខ្នងតើនួនល្អមកនងយ៉ាងណាលួញស្រឡាញ់ម្លឹងហើយហេតុដេចឡើយត្រានត្រាយមិនមេតាមួយខ្លីនៃថាស្នេហាមិនដឹងជីវ៉ាមិនព្រមវាចាមកសូ